សង្គ្រាមលុកលុយរបស់ប្រធានាធិបតីវ្លាឌីមៀពូទីននៅក្នុងប្រទេសអ៊ុយក្រែនអស់រយៈពេលជាង300ថ្ងៃកន្លងមកនេះបាននឹងកំពុងតែធ្វើឲ្យប្រទេសរុស្ស៊ីប្រឈមមុខទៅនឹងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចយ៉ាងខ្លាំងពីបណ្ដាប្រទេសបស្ចិមលោកនិងសម្ព័ន្ធមិត្តហើយការដាក់កំណត់លើតម្លៃប្រេងរបស់ក្រុងមូស្គូទើបមេដឹកនាំវិមានក្រំឡាំងចេញក្រឹត្យថ្មីមួយដាក់បំរាមដល់ការនាំចេញប្រេងទៅកាន់ប្រទេសទាំងនោះសារព័ត៌មាន Al Jazeera ដែលបានចេញផ្សាយកាលពីព្រឹកថ្ងៃពុធទី28ខែធ្នូថាលោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីបានចេញក្រឹត្យថ្មីមួយដោយហាមឃាត់ដោយការលក់ប្រេងទៅកាន់បណ្ដាប្រទេសនានានិងក្រុមហ៊ុនជាច្រើនរបស់លោកខាងលិចដោយសារតែបស្ចិមលោកបានកំណត់តម្លៃប្រេងនិងផលិតផលថាមពលរបស់រុស្ស៊ីប្រឆាំងទៅនឹងការឈ្លានពានរបស់ក្រុងមូស្គូនៅក្នុងអ៊ុយក្រែនរដ្ឋាភិបាលក្រុងមូស្គូកាលពីថ្ងៃអង្គារបានផ្ដល់ការឆ្លើយតបរបស់ខ្លួនដែលរងចាំអស់រយៈពេលជាយូរមកហើយប្រឆាំងនឹងការកំណត់តម្លៃប្រេងដោយក្រុមប្រទេស G7 ក្រឹត្យរបស់ប្រធានាធិបតីពូទីនហាមឃាត់ដល់ការផ្គត់ផ្គង់ប្រេងឆៅនិងផលិតផលប្រេងដែលបណ្ដាប្រទេសនានាដែលបានធ្វើតាមការកំណត់តម្លៃនេះចាប់តាំងពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2023សម្រាប់រយៈពេល5ខែក្រឹត្យរបស់ប្រធានាធិបតីបានបញ្ជាក់ថាបំរាមលើការលក់ប្រេងនេះអាចនឹងលើកលែងសម្រាប់ករណីបុគ្គលឬក៏តាមរយៈការសម្រេចចិត្តយ៉ាងពិសេសរបស់លោកពូទីនក្រុម G7 ដែលជាប្រទេសមានឧស្សាហកម្មជឿនលឿនបំផុតរួមមានកាណាដាបារាំងអាល្លឺម៉ង់អ៊ីតាលីជប៉ុនចក្រភពអង់គ្លេសសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងអូស្ត្រាលីបានព្រមព្រៀងគ្នានៅខែនេះដើម្បីកំណត់លើតម្លៃប្រេងត្រឹម$60ក្នុង1បារ៉ែលសម្រាប់ប្រេងឆៅដឹកតាមសមុទ្ររបស់រុស្ស៊ីចូលជាធរមានចាប់ពីថ្ងៃទី5ខែធ្នូតទៅការកំណត់តម្លៃប្រេងដែលត្រូវបានណែនាំរួមជាមួយនឹងការដាក់ទណ្ឌកម្មរបស់សហភាពអឺរ៉ុបលើការដឹកជញ្ជូនប្រេងឆៅរបស់រុស្ស៊ីតាមសមុទ្រមានគោលបំណងធានាថារុស្ស៊ីមិនអាចជៀសផុតពីការហុំព័ទ្ធសេដ្ឋកិច្ចដោយការលក់ប្រេងរបស់ក្រុងមូស្គូទៅឲ្យប្រទេសទី3នៅក្នុងតម្លៃខ្ពស់ការកំណត់តម្លៃប្រេងនេះគឺដើម្បីរឹតបន្តឹងដល់ប្រាក់ចំណូលរបស់រុស្ស៊ីសម្រាប់ការធ្វើសង្គ្រាមនៅអ៊ុយក្រែនខណៈធ្វើឲ្យប្រកាសថាក្រុងមូស្គូរក្សាបានការផ្គត់ផ្គង់ទល់នឹងទីផ្សាររបស់ពិភពលោករុស្ស៊ីបានបង្ហាញអំពីទំនុកចិត្តជាក្រឹត្យនេះថានឹងស្វែងរកអ្នកទិញថ្មីហើយថាការកំណត់តម្លៃប្រេងរបស់ខ្លួននឹងមិនជះឥទ្ធិពលដល់យុទ្ធនាការយោធារបស់ក្រុងមូស្គូនៅក្នុងប្រទេសអ៊ុយក្រែននោះឡើយរុស្ស៊ីជាប្រទេសនាំចេញប្រេងដ៏ធំបំផុតលំដាប់ទី2របស់ពិភពលោកបន្ទាប់ពីប្រទេសអារ៉ាប៊ីសាអូឌីនចំណែកការរំខានយ៉ាងខ្លាំងដល់ការលក់របស់ក្រុងមូស្គូនោះនឹងមានផលវិបាកយ៉ាងធំធេងសម្រាប់ការផ្គត់ផ្គង់ថាមពលរបស់សកលលោក